អាចកំបាំងដើម្បីខ្លាយខ្លួនជាមហាសទ្ធិអាចកំបាំងទី6ធ្វើការកាន់តែយូរកាន់តែពិបាកខ្ញុំធ្វើការងារកាន់តែពិបាកកាន់តែជួបនៅសំណាងដើម្បីឲ្យខ្លួនខ្លាយទៅជាមហាសទ្ធិគឺត្រូវពុះពៀរធ្វើការងារដែលពិបាកពិបាកយើងចាប់ផ្ដើមធ្វើឲ្យបានមុនយើងធ្វើការងារពិបាកយើងសម្រាកក្រោយយើងត្រូវចាប់ផ្ដើមធ្វើការងារកាន់តែពិបាកពិបាកដោយត្រូវចំណាយពេលធ្វើការកាន់តែច្រើនជាងពេលសម្រាកដើម្បីឲ្យខ្លាយខ្លួនជាមនុស្សមានម្នាក់មានកេរ្តិ៍ឈ្មោះក្នុងចំណោមមនុស្សដែលអាចធ្វើការងារពិបាកពិបាកបំផុតក្នុងផ្នែកគំនិតរបស់អ្នកហើយមនុស្សគ្រប់រូបតែងតែដឹងរឿងនេះចូលអនុវត្តរូបមន្ត40ប្រការបន្ថែមរូបមន្តនេះហៅថាអ្នកដែលធ្វើការរយៈពេល30ម៉ោងក្នុងមួយសប្តាហ៍គឺដើម្បីរស់ហើយធ្វើអ្វីៗលើសពី40ម៉ោងក្នុងមួយសប្តាហ៍គឺដើម្បីជោគជ័យប្រសិនបើអ្នកធ្វើការងារតែ40ម៉ោងក្នុងមួយសប្តាហ៍ប៉ុណ្ណោះហើយបច្ចុប្បន្ននេះការងារជាមធ្យមដែលធ្វើក្នុងមួយសប្តាហ៍គឺជិត35ម៉ោងរឿងដែលអ្នកធ្វើនោះគឺដើម្បីរស់តែប៉ុណ្ណោះអ្នកនឹងអាចឈានទៅមុខហើយអ្នកក៏អាចហើយអ្នកក៏មិនអាចខ្លាចទៅជាមនុស្សដែលទទួលបានជោគជ័យខាងប្រកាសដ៏ធំម្នាក់នោះឡើយនោះបានឡើយហើយអ្នកក៏មិនអាចក៏មិនត្រូវបានអ្នករួមការងារឬសហការគោរពនិងរាប់អានខ្លាំងនោះទេអ្នកនឹងនៅតែធ្វើការបង្គួរតាមមូលដ្ឋានគ្រឹះរយៈពេល40ម៉ោងក្នុងមួយសប្តាហ៍ប៉ុណ្ណោះគ្រាន់តែប៉ុន្មានម៉ោងលើស40ម៉ោងគឺជាការវិនិយោគសម្រាប់អនាគតរបស់អ្នកទៅហើយតាមការពិតអ្នកអាចប្រាប់ពីគោលដៅដ៏ពិបាកដែលអ្នកនឹងទៅដល់ក្នុងរយៈពេល5ឆ្នាំទៅមុខទៀតហើយគិតមើលថាតើត្រូវចំណាយពេលប្រមាណម៉ោងលើ40ម៉ោងដោយដាក់ជាការវិភាគសម្រាប់រៀងរាល់សប្តាហ៍វាគ្មានអ្វីជំនួសពេលវេលាវិញជារៀងរាល់ថ្ងៃនឹងការងារពិបាកពិបាកបានឡើយនៅសាររដ្ឋអាមេរិកការធ្វើខ្លួនឲ្យខ្លាចជាមហាសទ្ធិគឺធ្វើការមធ្យម59ម៉ោងក្នុងមួយសប្តាហ៍មនុស្សមួយចំនួនធំក្នុងចំណោមនោះពួកគេធ្វើការរហូតដល់70ម៉ោង80ម៉ោងក្នុងមួយសប្តាហ៍ជាពិសេសនៅពេលចាប់ផ្ដើមអាជីពដំបូងពួកគេធ្វើការជាមធ្យម6ថ្ងៃក្នុងមួយសប្តាហ៍ប្រសើរជាងធ្វើការតែ5ថ្ងៃក្នុងមួយសប្តាហ៍ដោយចំណាយពេលធ្វើការយូរជារៀងរាល់ថ្ងៃដែរប្រសិនបើអ្នកចង់ធ្វើខ្លួនឲ្យខ្លាចទៅជាមហាសទ្ធិអ្នកត្រូវតែទៅធ្វើការឲ្យបានមុនម៉ោងធ្វើការជាធម្មតានឹងនៅធ្វើបន្ថែមម៉ោងបន្ទាប់ពីម៉ោងធ្វើការធម្មតាការធ្វើខ្លួនឲ្យខ្លាចជាមហាសទ្ធិគឺវាស្ថិតនៅទីនេះនៅពេលដែលបុគ្គលិកមកដល់ធ្វើការតាមម៉ោងធ្វើការតាមធម្មតាហើយវាស្ថិតនៅទីនោះដែរនៅពេលដែលបុគ្គលិកចាក់ចេញនេះជាកលលឹះសំខាន់ដែលត្រូវប្រើរាល់ពេលដែលអ្នកធ្វើការនៅពេលអ្នកធ្វើការកុំខ្ជិលខ្ជាយពេលវេលាឲ្យដើរទៅមុខចោលដោយឥតប្រយោជន៍ឡើយនៅពេលអ្នកទៅដល់ភ្លាមត្រូវដាក់ចិត្តប្រញាប់ធ្វើការភ្លាមៗហើយនៅពេលដែលអ្នកចង់និយាយជជែកមកកាន់អ្នកត្រូវសុំទោសដោយនិយាយពាក្យថាសុំទោសខ្ញុំត្រូវត្រឡប់ទៅធ្វើការវិញហើយនៅពេលដែលអ្នកមានអារម្មណ៍ថាតានតឹងស្មុគស្មាញអ្នកគួរតែទូរស័ព្ទទៅមិត្តភ័ក្តិលេងចូលប្រឡូកក្នុងសង្គមគេឯងឬក៏អានកាសែតគុំទុកពេលវេលាចោលជាដែលជាហេតុធ្វើឲ្យយើងមានគំនិត
រវើរវាយរំខានខ្លួនឯងបណ្ដាលឲ្យការទុកអត់ប្រយោជន៍ត្រូវប្រើពេលវេលាទាំងអស់ឲ្យមានប្រយោជន៍ក្នុងការធ្វើការងារនេះជាដំណោះស្រាយឥឡូវដើម្បីកសាងកេរ្តិ៍ឈ្មោះឲ្យក្លាយជាមនុស្សដ៏អស្ចារ្យដែលអាចធ្វើឲ្យការងារដ៏ពិបាកបំផុតនៅក្នុងក្រុមហ៊ុនរបស់អ្នកបាននេះជាហេតុផលដែលអាចនាំឲ្យអ្នកធ្វើឲ្យមានការចាប់អារម្មណ៍ពីអ្នកដទៃហើយពួកគេអាចជួយអ្នកឲ្យដំណើរការយ៉ាងការងារទៅកាន់តែលឿនជាជាងអ្វីៗដែលអ្នកអាចធ្វើបានលំហាត់អនុវត្តចូលធ្វើគម្រោងមួយនៅពេលនេះដើម្បីបង្កើននៅចំនួនម៉ោងធ្វើការដែលអ្នកធ្វើការជារៀងរាល់ថ្ងៃដំណោះស្រាយដើម្បីទៅដល់ការិយាល័យធ្វើការមុនម៉ោងធ្វើការធម្មតា1ម៉ោងនិងចាប់ផ្ដើមធ្វើការមុនគេជារៀងរាល់ថ្ងៃ